កម្ពុជាចំណាយថវិកាប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19 សរុបទឹកប្រាក់ជាង 2,300 លានដុល្លារសហរដ្ឋអាមេរិកដែលចំនួនទឹកប្រាក់នេះវាស្មើនឹងការចំណាយលើការសាងសង់ស្ពានបានចំនួន20ខ្សែនៅរយៈពេល7ឆ្នាំកន្លងមកនេះប្រទេសកម្ពុជាត្រូវបានវីរុសកូវីដ-19 ធ្វើការរាតត្បាតដែលធ្វើឲ្យប្រជាពលរដ្ឋនិងសេដ្ឋកិច្ចជាតិជួបផលលំបាកយ៉ាងខ្លាំងប៉ុន្តែមកដល់ពេលបច្ចុប្បន្ននេះស្ថានភាពគឺមានភាពល្អប្រសើរឡើងវិញបន្ទាប់ពីរាជរដ្ឋាភិបាលបានដាក់ចេញនូវវិធានការមួយចំនួនដើម្បីកាត់ផ្តាច់ប្រភពចម្លងនិងជាពិសេសគឺបានបញ្ជាទិញវ៉ាក់សាំងបង្ការជំងឺកូវីដ-19 មកចាក់ជូនប្រជាពលរដ្ឋដែលវាគឺជាអាវក្រោះដ៏មានប្រសិទ្ធភាពមួយដើម្បីការពារសុខុមាលភាពដល់ប្រជាពលរដ្ឋដែលបានចាក់ដំណោះស្រាយអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាឈានមុខគេជាមួយនឹង BZ-Visor ក្នុងនោះដែរបើយោងតាមប្រសាសន៍របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាថ្លែងនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានស្ទឹងត្រង់ក្រូចឆ្មានិងបើកការដ្ឋានសង់ផ្លូវជាតិលេខ 71C នៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021នេះបានឲ្យដឹងថាដោយសារតែស្ថានភាពជំងឺ Covid-19 រីករាលដាលនៅទូទាំងប្រទេសអស់រយៈពេលប្រមាណជិត2ឆ្នាំមកនេះបានធ្វើឲ្យកម្ពុជាចំណាយថវិកាជាង 2,300 លានដុល្លារដើម្បីចំណាយលើការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 នឹងចំណាយផ្សេងៗដែលចំនួនទឹកប្រាក់នេះវាស្មើនឹងការចំណាយលើការសាងសង់ស្ពានបានចំនួន20ខ្សែគូជម្រាបផងដែរថាស្ពានស្ទឹងត្រង់ក្រូចឆ្មាគឺមានទីតាំងស្ថិតនៅចំណុចភូមិបឹងដែងឃុំព្រែកកក់ស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមភ្ជាប់ទៅត្រើយខាងកើតទន្លេមេគង្គនៅចំណុចភូមិក្ដុលកណ្ដាលឃុំត្រៀស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំហើយស្ពានមួយខ្សែនេះគឺមានប្រវែង 1,131 ម៉ែត្រទទឹង 13.5 ម៉ែត្រក្រាលបេតុងកៅស៊ូកម្រាស់5សង់ទីម៉ែត្រមានផ្លូវសម្រាប់រថយន្តចំនួន2គន្លងផ្លូវសម្រាប់ម៉ូតូចំនួន2គន្លងផ្លូវសម្រាប់ថ្មើរជើងចំនួន2គន្លងសម្រាប់ទៅមកគណៈស្ពាននិងផ្លូវតភ្ជាប់នេះត្រូវបានចំណាយពេលសាងសង់ចំនួន42ខែដោយក្រុមហ៊ុនសាងសង់សៀងហៃ SCG និងត្រួតពិនិត្យបច្ចេកទេសដោយក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេសខ្វាងចៅខ្វាងអាននិងចំណាយថវិកាសាងសង់សរុបជិត57លានដុល្លារសហរដ្ឋអាមេរិកផងដែរអាជីវកម្មមានបញ្ហាហើយកំពុងស្វែងរកដំណោះស្រាយពួកយើងជាអ្វីដែលអាជីវកម្មរបស់លោកអ្នកកំពុងត្រូវការ BZ Advisor ផ្ដល់ជូនកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធកុំព្យូទ័រល្អដាច់គេក្នុងប្រទេសកម្ពុជា